បានសារាអូខេក្នុងបាក់របស់ត្រីរដ្ឋត្រីក្រសួងមហាផ្ទៃនិងបញ្ហាប្រឈមលើគ្រប់វិស័យរបស់រដ្ឋបាលខេត្តនិងទិសដៅអនុវត្តសម្រាប់ឆ្នាំ2019ពិភាក្សាដោយហើយដល់ប្រធានក្រុមប្រឹក្សាខេត្តនៅរូបខ្ញុំបាទដើម្បីធ្វើការឆ្លោះវិចារពីបទពីបញ្ហាប្រឈមតាមជោគជ័យនិងពេលកន្លងមកដូចជាសពស្ាយបាត់នៅផលចប់ទ្រុបពីនិតរដ្ឋបាលកម្ពុជាដែលដឹកនាំដោយព្រះរាជអាជ្ញានៅការទុកចិត្តការកសាងការសាងសង់សំណង់ធ្វើលិខិតអនុញ្ញាតនៅសំណង់កោះផាសគឺប្រជាពលរដ្ឋមិនទាន់យល់ដឹងនៅផលវិបាកតែជាពីមូលហេតុសំខាន់សំខាន់ដែលបណ្ដាលឲ្យមានប្រជាពលរដ្ឋកាប់ព្រៃដីព្រៃចំណាសម្ព័ន្ធផ្លូវថ្នល់មានលក្ខណៈលំបាកហើយជាពិសេសជនល្មើសច្រើនតែកាប់ព្រៃនៅពីយុគខាងវិបត្តិសោដែលប្រជាពលរដ្ឋជួបគ្រោះធម្មជាតិសពស្ាយជួនប្រជាពលរដ្ឋឲ្យចេះប្រើប្រាស់សន្សំសុខភាពមានទឹកទៅតាមរយៈគំនុកទី3និងទី5ជឿត្រង់បន្តពីការស្ដារបានចំនួន26គម្រោងកែលម្អសួនច្បារតាមដល់មកស្ទឹងខាងមុខសាលាខេត្តពិសេសទៅក្រៅប្រទេសដល់ខុសច្បាប់ខ្វះខាតឯកសារពាក់ព័ន្ធប្រកបដោយភាពរលូនតាមកម្មវិធីដោយមានការចូលតាមខាងមុខនេះក្នុងនាមគណៈអភិបាលណែនាំរបស់ស្គាល់ហើយបានដំណើរការទៅយ៉ាងរលូនពីការងារប្រចាំឆ្នាំ2015ស្របតាមគោលការណ៍ច្បាប់ប្រមទាំងបានបង្ហាញអំពីការអភិវឌ្ឍទីចម្រើនលើគោលការណ៍របស់ស្គាល់និងសមាជិកផលមូលមានតទៅកងដំណើរប្រវត្តិរបស់ក្រុមប្រាក់ផ្នែកបានសហការគ្នាប្រមូលក្រុមនៅមានការជំនួយចំពោះរបស់ខេត្តឲ្យសម្រេចការតាមតុកស្រុតចាប់បានសូមដំតែជ្រាបជឿជាក់ក៏យានិកក្នុងខេត្តរបស់យើងប្រតិជាក្នុងការដឹកនាំទៀតអាប៉ុនស្រាក់ទៅពេលដែលមានតាំងពីណាវិន័យមកស្វែងទៅជាលុប1927ពីសំហើយបរិញ្ញក៏ចូលក្នុងគណៈកម្មការវិអ្នកវិជ្ជាទាំងឡាយណាដែលធ្វើប្រហែសធ្វើឲ្យភ្លេចភ្លាំងធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍ដូចអ្នកដំទឹកឬមួយក៏មិនដែលចេញពីហោរទៅឯវិន័យមួយទៀតវិន័យក្នុងច្បាប់ប្រៃឈើច្បាប់ជលផលណាវិន័យឲ្យត្រូវតែទៅបង់លុយយកស្រាយកមកឲ្យជាច្បាប់នេះខ្ញុំអត់បានធ្វើទេច្បាប់ចរាចរណ៍កម្មឡើងវិញអញ្ចឹងសូមសាធារណការវិធានជាមនុស្សអញ្ចឹង